ប៉ិនតែចេះថាណាចង់កើបណាតែចេះលេងបៀមែនទេញោមណោះហ្នឹងហើយហើយចង់កើបក៏មិនចេះលេងកតុយលេងដែរតាមមើលមុខអសត្វតបុណ្យទាំងអស់មុខញឹមញឹមសបុណ្យណាណាញោមណោះណាញោមណោះអត់សូវលឺណោះអាមើលសុំសុំឡើយណាញោមណោះអើនេះបានលឺអ្ហ៎តពី3ដងហ្មងចង់កើបមែនអឺនេះជាស្ទាយបោះជួនកកដាអាណោះហ្នឹងញោមអាហ្នឹងហៅថាជាស្ទាយពីកំណើតមកអញ្ចឹងហ្មងបើអត់មានទៅលួចស្ទាយណាស់ណាទេណាអាណោះហ្នឹងបើអញ្ចឹងបានស្មាថាស្ដាប់ធម៌បើតែចង់កើបហើយចង់បានហើយទេវីធរចង់បានឲ្យស្ដាប់ញាណោមចង់បានទេចង់ចង់កើបទេចង់បើសិនចង់ហ្នឹងហើយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងចំពោះព្រាហ្មណ៍ម្នាក់គាត់ចូលទៅទូលសួរព្រះណាញោមព្រាហ្មណ៍ហ្នឹងចាស់ហើយអាយុមិនដឹងថាប្រមាណទេព្រោះតាមគម្ពីរធម្មបទលោកថាចាស់ហើយតើប៉ិនតែឆ្ងល់ខ្លួនគាត់គាត់ឆ្ងល់ខ្លួនគាត់ណាអត់មានណាគេទៅសួរគាត់ទេព្រោះគាត់នៅសុខសុខគាត់ឆ្ងល់ហ្មងញោមអើយគាត់ឆ្ងល់ណាញោមដឹងគាត់ឆ្ងល់ហ្មងហ៎អាណាដឹងបើលោកឯងអត់ទេផងទេមកដឹងហើយឥឡូវចាំស្ដាប់គាត់ឆ្ងល់ថាព្រះសម្មាសម្ពុទ្ធសាវកពុទ្ធឲ្យតែចាប់ផ្ដើមទេសនានិយាយពីរឿងឋានសួគ៌បរលោកនិយាយរឿងទេវតានិយាយរឿងនរកនិយាយរឿងប្រេតនិយាយរឿងធ្វើអ្វីទៅទៅឋានសួគ៌ធ្វើអ្វីទៅទៅឋានប្រែតធ្វើអ្វីទៅទៅឋាននរកប្រាប់រៀបរាប់ប៉ុន្តែដូចកំរោលឺពពុតក្តីសាវកពពុតក្តីមកប្រាប់ឯងរឿងបច្ចុប្បន្នហ្នឹងរកអ្វីឲ្យបានរកអ្វីឲ្យវិនិច្ឆ័យដូចឮប្រាប់នេះតាព្រាមហ្នឹងគាត់ឆ្ងល់អញ្ចឹងឯងញោមអើយញាតិញោមហ្នឹងហើយព្រាមហ្នឹងគាត់ឆ្ងល់អញ្ចឹងណាមិនគាត់ឆ្ងល់អញ្ចឹងគាត់ថាចាំមើលថ្ងៃណាមានឱកាសចូលទៅសួរព្រះសមណគោតមម្ដងស្រាប់តែគាត់មានឱកាសគាត់ទៅសួរព្រះគាត់ទៅសួរព្រះចូលទៅដល់ប្រកណ្ណកុដព្រះអង្គចូលទៅជ្រៅបើដល់ប្រកណ្ណកុដហើយក៏សួរតផន្តេភគវាបបិទ្ធព្រះដ៏មានពភាកដល់ចម្រើនខ្ញុំព្រះអង្គធ្លាប់តែឮសាវកព្រះអង្គដូចជាព្រះអនន្តព្រះសារីបុត្រប្រកាសបៈអីជាដើមភិកច្រើនលោកសំដែងធម៌តែពីរឿងបរៈលោកធ្វើអ្វីទៅបានអនាគតនឹងសុខចម្រើនធ្វើអ្វីទៅបានបរៈលោកនឹងទៅឋានសួគ៌ក៏អត់ប៉ុន្តែរឿងបច្ចុប្បន្នហ្នឹងដូចមិនលឺប្រាប់ថារស់អ្វី
ទ្រពអាមិចមានអាមិចវិនាសដូចមិនឃើញប្រាប់សោះព្រះអង្គសួរអញ្ចឹងព្រះដ៏មានពភៈព្រះអង្គត្រាស់តបជាមួយព្រាហ្មណ៍ហ្នឹងណាញោមមីក្រូវាលឺឆ្ងាយល្អមីក្រូទេសនៅនេះលឺភ្នំសូរោរោងបនអត់លឺបើលឺឯណាទេតើហើយអាចារ្យឆ្លាតណានិយាយសារល្អមុនឲ្យទុកឲ្យអត់លឺក្បែរអាត្មានេះបានប៉ាឡោអត់ល្ងងឆ្លាតដែរឥឡូវនិយាយខ្លួនឯងអត់លឺអញ្ចឹងអាចារ្យហ្នឹងមិនសូវថ្ងៃទៅជួបកោះធំចលមិញទៅថ្ងៃសលមិញងាប់ហើយអាចារ្យដែលតនេផងអេអាត្មាមិនអីទេវាសួមទេពេលលេអាចារ្យលេទៅជួបកោះធំគាត់ជួបឯនោះស្អាប់មកដល់នេះនៅនេះតែឡូវស្អែកទៅណាទៀតស្អែកទៅកោះធំវិញកោះធំវិញចាទីវិញអូកាគេគាត់ប្រាប់គេកាក៏មុនលោកប៉ាឡោទៅទេដែរទៅអូបានដើរមើលគ្នារាល់ថ្ងៃមកញាតិញោមដល់ណាហើយដល់ជើងដល់ចង់កើបហ៎អូបើត្រូវហើយព្រះដ៏មានពភៈព្រះអង្គត្រាស់តបព្រាហ្មណ៍នឹងថាម៉េចញោមដឹងទេព្រះអង្គថាមនាលព្រាហ្មណ៍ព្រាហ្មណ៍ឯងចង់ដឹងបច្ចុប្បន្នហ្នឹងហ៎ចង់ដឹងបច្ចុប្បន្នហ្នឹងត្រូវធ្វើម៉េចមានត្រូវធ្វើម៉េចក្របាទពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គចង់ដឹងមនាលព្រាហ្មណ៍បើព្រាហ្មណ៍ឯងចង់ដឹងតថាគតប្រាប់តើឥឡូវញោមអ្នកចង់កើបញោមចង់ដឹងទេចង់ដឹងទេចង់បើញោមចង់ដឹងជួនកកដាប្រាប់ប្រាប់នឹងប្រាប់តពីព្រះឯណាញោមព្រះអង្គត្រាស់ថាមនាលព្រាហ្មណ៍បច្ចុប្បន្ននេះចង់បានទ្រព្យចង់បរិបូរដោយទ្រព្យចង់បានចំណេះដឹងចង់បរិបូរដោយចំណេះដឹងចង់បានសុខចង់បរិបូរដោយសេចក្តីសុខគឺអាស្រ័យដោយធម៌4យ៉ាងទី1ឧទ្ធានសម្បទាទី2អរគសម្បទាទី3កល្យាណមិត្តាទី4សមៈជីវិតាញោមអើយមិនដែរដល់បល័យសុទ្ធចឹងព្រោះស្ដាប់ទេណែបែបព្រោះគ្រាន់បើសើបល័យចឹងបើព្រោះអ្នកចង់កើបហ្នឹងគឺបល័យក៏កើបយកដែរបើអាត្មាកើបពីឆ្នាំ20062005ពេញភិក្ខុហើយ2006ទៅរៀននៅវត្តសំរោងដែតកាលនោះរៀនបល័យញោមណាទុតិយភូមិបើយើងនិយាយទៅតែថ្នាក់ទី9ឡើងទៅចប់ diploma ទៅទៅចូលថ្នាក់ទី10បល័យហៅថាបឋមទុតិយភូមិទៅលោកគ្រូវត្តសំរោងដែតលោកគ្រូធំព្រានាមរតសរឿនហ្នឹងលោកឲ្យតែឲ្យអាវាតហ្នឹងលោកប្រាប់កូនសិស្សលោកថាព្រះអង្គគ្រប់អង្គបើចង់ចេះបល័យរស៊ីមានលោកប្រាប់លោកដឹងបល័យរស៊ីមានលោកថាអញ្ចឹងណាញោម
បានអាត្មាទៅគេទៅរស់ស៊ីក៏មានបល័យដែរណោះឥឡូវបើលោកគ្រូប្រាប់កណាចង់បានចង់ស្ដាប់ចេះឥឡូវមើលអ្នកចង់កើបនឹងចង់បានបល័យរស់ស៊ីមានទេចង់ទៀតចង់រហូតដល់ថ្ងៃខ្ស័យតើលោកថាបល័យរស់ស៊ីមានតែ4ម៉ាត់ទេអ៊ូអាកាសាក់តែប៉ុណ្ណឹងមើលមើលទៅថាមអ៊ូគេឲ្យថាអ៊ូទៅអាប្រញាប់តែចេះមុនគ្រូអញ្ចឹងហ៎ម្ដងទៀតអ៊ូអាកាសាក់ហ្នឹងហើយតែប៉ុណ្ណឹងនេះអាត្មាចេះពីលោកគ្រូរតសរឿនវត្តសំងដែរកាលទៅរៀននៅនោះតើបានបល័យនឹងមកក៏គិតនឹងបល័យដូចតិចប៉ុណ្ណឹងបែបរស់ស៊ីមានណាបើចេះបល័យនឹងមែនដូចស្រួលបន្តិចណាមើលមើលញោមថាម្ដងទៀតមើលអ៊ូតើទៀតអាត្មាមើលម្ដងទៀតអាត្មាថាអ៊ូអីញោមតចប់ណាអ៊ូសាក់សាក់2 3ដងណាអ៊ូអាកាសាក់ណងរស់ស៊ីមានណាបល័យនេះតែញ៉ៃមិនបាច់រស់ស៊ីអីទេតែញ៉ៃចាំមានណាបើដំបូងអាត្មាក៏ស្ដាប់លោកគ្រូធំលោកមានវិធរៈនៃកាយអញ្ចឹងអាត្មាប្រកាសទុកកាលនោះវត្តសំងដែតនឹងមានជាង100អង្គកាលឆ្នាំ2006ដល់តាត់ទុកក៏គិតនឹងបល័យប៉ុណ្ណឹងមិនល្ងងអីទេឆាប់ចេះដែលលោកគ្រូធំលោកថាគ្រប់អង្គមិនមែនតែប៉ុណ្្នឹងទេរស់ស៊ីមាននោះបល័យនោះចាំស្ដាប់ស្ដាប់ទៅលោកបំបែកមួយមួយមកអ៊ូនឹងវាស្មើឧទ្ធានសម្បទាហ្នឹងដល់អាហ្នឹងប្រែហ្នឹងស្មើនឹងអរកសម្បទាអាត្មាបច្ចៈពីដើមហ្នឹងដល់កៈហ្នឹងស្មើអង្គលយានមិត្តណាកលយានមិត្តាហ្នឹងហើយដល់ពេលស័កស្មើហ្នឹងសមៈជីវិតាដល់ស្ដាប់លោកបញ្យលមើលទៅឯដូចចេះថាហ្នឹងក៏មានដែរបើតោះតាមហ្នឹងទាំងអស់បានមានណាញោមណោះណាញោមណោះចឹងចាប់ផ្ដើមប្រឹងតាមហ្នឹងទៅប្រកបជាមានហើយឥឡូវស្ដាប់អុអកាសៈហ្នឹងគឺលោកបច្ចៈកាត់ខ្លីអំពីបល័យដែលព្រាមសួរព្រះអំបិញមិញនេះបានលោកគ្រូសំហងដែតហ្នឹងលោកលើកអញ្ចឹងក៏ចាំដល់រាល់ថ្ងៃហ្នឹងហើយធរហ្នឹងក៏ធ្លាប់ទេតាំងនៅកំឡោះម៉េចឯងលោកតាំងនៅកំឡោះឥឡូវមិនម៉ាយឯងម៉េចថាអត់ទេតាំងនៅកំឡោះឥឡូវកំឡោះដែរបើកំឡោះចាស់វានៅតែកំឡោះអដែលហ្នឹងបើក៏កំឡោះចាស់តាណាញោមណោះចុះកាលពីមុនអាត្មាធ្លាប់ទេសនាតាំងពី15ឆ្នាំមកតើមកនៅប្រាសាទនាងខ្មៅអាយុ16ចេញពីវេលវណ្ណតពាំងខ្នាមកទេសដល់រហូតណោះទេសនៅស្រុកនេះស្រុកនោះចេះទេសទេសទៅដល់ពេល20ជាងណា25 26ហ្នឹងធ្លាប់ទេសធរហ្នឹងអញ្ចឹង25 26មិនកំឡោះ
មែនទេញោមហើយឥឡូវ37ហើយមិនកំឡោះចាស់ហើយមិនត្រូវមានតែខុសហើយណាមែនទេញោមណោះមានដែលមានប្រពន្ធណាម្ដងកំឡោះរហូតណាតាំង13មកណាតើតែឥឡូវហ្នឹងគេហៅកំឡោះចាស់ដោយកំមុំដែរណាញោមតែ3ជាងគេហៅកំមុំចាស់មែនទេញោមណោះណាញោមចង់កើបណោះឲ្យតែញឹមប៉ុណ្ណឹងសុបាយចិត្តទេកុំឲ្យមុខកញ្ញើដូចចាប់មេគ្រូដំបងមិញនោះតើអញ្ចឹងបានថ្មថាឥឡូវយើងស្ដាប់នៃនឹងមួយមួយតាប្របាក់អីសនុកអុថានសម្បទាបល័យតាអ៊ុណោអុថានសម្បទាប្រែមកតាប្រឹងប្រឹងប្រែងព្យាយាមឧស្សាហ៍តែតែអញ្ចឹងឯងខ្ញុំឯងឥឡូវចង់បានអីបើចង់បានទ្រព្យតាល់តែប្រឹងរកមិនបានមែនទេញោមណោមែនទេញោមណោអីចាំបើអត់រកបានទេដេកចាំមកកុំមកចង់កើបអត់រកចេះចង់កើបដែរនោះណាញោមណោអញ្ចឹងឧថានសម្បទាប្រឹងបើចង់មានតាល់តែប្រឹងហើយបើមិនប្រឹងទេកុំចង់មានអត់មានទេគ្មានណាមានលុយមានមាសប្រាក់អង្គុយបន់ឯមានទេញោមអញ្ចឹងបានមានពាក្យកាមួយគេថាអញ្ចេះវាអញ្ចេះហ្នឹងវាប៉ះបត់អញ្ចេះហ្នឹងទេលើកមកវាប៉ះចម្រៀងនឹងរហូតបើណាអញ្ចេះអញ្ចេះហ្នឹងឥឡូវអញ្ចេះកុំថាអញ្ចេះអាស្មារតីឥឡូវអញ្ចេះពាក្យហ្នឹងថាអញ្ចេះការងារទាំងឡាយសម្រេចដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតឬដេកប្រងើយផ្សងបុណ្យពិតដល់ខ្សែជីវិតក្អិតបានសុខសត្វមរឹតរស់នៅពេះពេញព្រៃតែសត្វរាជសីដេកស្រមុកសត្វមរឹតឯណាបោលសម្រុកដើម្បីបញ្ចុកឲ្យខ្លួនស៊ីឬនៅអ្នកចង់កើបឬនៅឬហើយអើមកមកលើកថាតាមលោកមួយចោះកុំឲ្យងក់ហ៎ថាតាមលោកការងារទាំងឡាយសម្រេចដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតឬដេកប្រងើយសងបុណ្យពេតដល់ខ្សែជីវិតក៏ឥតបានសុខសត្វមរឹតរស់នៅពីពេញព្រៃសត្វរាជសីដេកស្រមុកសត្វមរឹតឯណាមកបោលសម្រុកមកបញ្ចុកឲ្យខ្លួនស៊ីអញ្ចឹងទៅណងាយចឹងតើថាចឹងដែរណាចឹងឥឡូវយើងវិភាគពាក្យកាតនេះញោមអើយយើងវិភាគពាក្យកាតនេះការងារទាំងឡាយសម្រេចដោយការព្យាយាមចឹងធរទី1អ៊ុហ្នឹងវាស្មើឧឋានសម្បទាតព្យាយាមតប្រឹងចង់មានលុយតប្រឹងបានមានមែនទេញោម
ឥឡូវបើចង់ចេះជាមើលគេឃើញចេះតែចង់អញបើបានចេះដូចគេមិនសប្បាយអ្មិចទេឃើញទេញោមចង់ចេះប៉ុន្តែខ្ជិលខ្ជិលប៉ុន្តែចង់ចេះហើយខ្ជិលហើយខ្ជិលទៅមិនចេះមែនទេញោមពាក្យមួយថាចេះទៀតណានឹងចេះណាមិនចេះណាថាចេះពាក្យមួយថាចេះថាអ្នករៀនរឿងបត្រៃ3ដកថ្លៃតាមចំនួនប្រកបដោយអង្គ4គឺសុចេពលិចំសុប្រែតែស្ដាប់គេចេខ្នន់គ្នាឲ្យប្រឹងចាំពុកឲ្យសាក់សួរសំលិឲ្យកត់ចំឡងទុកបើអ្នកប្រះចាអង្គអំពើអង្គ4ប្រការពុំបានជាអ្នកប្រាជ្ញរៀនតងប់ក៏អត់ចេះឬនៅអ្នកចង់កើបចឹងមែនមកដើម្បីតកើបទេមកនេះគឺមកតប្រឹងដែរណាបានបានមែនទេញោមណោះចឹងទេនឹងទេមិនមែននៅស្ងៀមបានទេស្ដាប់ធម៌ទេសនាអាត្មាធ្លាប់ទេឲ្យញោមស្ដាប់ហើយកុំមកអង្គុយស្ដាប់ដើម្បីតបានបុណ្យមួយមុខពេកខ្លះគេដែរអង្គុយស្ដាប់លោកទេយកបុណ្យនោះកុំតែមួយមុខនឹងនោះឥឡូវទៅបានបនហើយស្ដាប់ធោះនោះប៉ុន្តែក៏មកស្ដាប់ដើម្បីយកតបនណាញោមស្ដាប់ទៅយកតម្រេះស្ដាប់ទៅយកបញ្ញាស្ដាប់ទៅយកចំណេះដឹងស្ដាប់ទៅយកមកវិភាគអាហ្នឹងបានទាំងបនផងបានទាំងបញ្ញាផងហើយបើស្ដាប់យកតបនអត់មានបញ្ញាទេមែនមែនញោមកុំចេះតែកណាឥឡូវសួរមែនទេថាមែនទេអត់នឹងកុំស្ដាប់យកតបុនណាតែស្ដាប់យកតបុនអត់បញ្ញាតើតែស្ដាប់យកបុនផងយកបញ្ញាផងយកមកគិតតើហើយកុំស្ដាប់តែមួយអង្គកុំថាអញស្ដាប់តែប៉ាឡោលោកណាកុំស្ដាប់ចេះឡះមកប៉ាឡោទេព្រោះក្រៅវិប៉ាឡោមានលោកណាព្រោះហេះតែចឹងចាប់ដើមងាប់ប៉ាឡោនេះទៀតណាណាញោមណោះអើបើប៉ាឡោកាមិនតាន់វះប៉ាឡោសំលេងមុននោះវាអស់ទាស់ហើយតែប៉ាឡោវះហើយនឹងទៅទេមែនទេញោមណោះឥឡូវនិយាយមីក្រូក៏ដោយនិយាយទូរស័ព្ទដល់ប្រាក់គេនេះគុនកណាសុំជួបនេះគុនកកដាតិចមកតែអាត្មាហ្នឹងឯងកកដាកុំចេះតែថាតបយល់គេបានគេជឿតកកដាទេតែឥឡូវនេះវាអន់ដល់ស្នាក់ហ្នឹងឯងចុះមកបើជឿសំលេងវាខុសមុនដាច់ទៅប៉ិនតែយ៉ាងណាក៏នៅតែអាត្មាដែលមែនទេញោមណោះឥឡូវវិលមកធរយើងវិញស្ដាប់ដើម្បីបានបញ្ញាយកមកគិតហើយអារឿងគិតនេះសំខាន់ណាស់សំខាន់ជាងអ្វីអ្វីទាំងអស់គិតវិធានតើលោកទេសនាហ្នឹងលោកប្រាប់យើងរបៀបម៉េចប្រាប់ដើម្បីឲ្យយើងវិនិច្ឆ័យហើយក៏ប្រាប់ដើម្បីឲ្យយើងល្អប្រាប់ហេតុឲ្យយើងពិចារណាឬក៏ប្រាប់ចំណុចឲ្យយើងគិតខុសនេះអាស្រ័យលើញោមអ្នកស្ដាប់ស្ដាប់នៅនឹងហើយស្ដាប់តាមវិទ្យុហើយស្ដាប់តាមផេកជួនកកដាផេកនោះបើចេះស្ដាប់ពូបានបនមិនថឹកនោះបានបញ្ញាមកកណោតែណាបើចេះតែជេរលោកអានឹងអត់មកកណោណាញោមណោះ
ឥឡូវស្រួលហើយឲ្យតែឡាយផ្ទាល់អីចឹងទៅគេជេរយើងអាចោលថប់យាមអានឹងគេជេរតាមខមមិនហ្នឹងចេះជេរជេរទៅអាត្មាធ្វើបងើជេរអីជេរចាំមិនតបស្រួលមែនទេញោមណោះណាជេរណាជេរទៅអញ្ចឹងបានអាត្មាថាស្ដាប់ដើម្បីគិតពិចារណាអាត្មាអត់ដែលបដិសេធថាលោកណាទេមិនព្រោះលោកណាទេព្រោះអត់ដែលទេអង្គណាទេត្រូវតែស្ដាប់ទោះបីគេបុះក្រោយទោះបីគេធម្មកថាថ្មីក៏ដោយព្រោះបញ្ញារបស់គេវាផ្សេងណាញោមគេចេះរឿងផ្សេងរបស់គេគេនិយាយប្រសពជាងយើងរឿងតែមួយទេប៉ិនឲ្យមកនិយាយស្រាប់ប្រសពជាងយើងអញ្ចឹងយើងស្ដាប់ពីគិតទៅលោកទេព្រោះរឿងនាងវិសាខាតែមួយដូចគ្នាស្រាប់ប្រលុកប្រកែកនិយាយស្ដាប់ព្រោះហ្នឹងហេញោមដល់តែស្ដាប់មួយទៀតរឿងលោកយាយវិសាខាដែរលោកទេអត់សូវព្រោះប៉ុន្តែមានចំណុចមួយទៀតស្ដាប់ទៅព្រោះហ្នឹងមកទោះបីតែសំឡេងមិនបានតែស្ដាប់ទៅព្រោះគឺមានចំណុចល្អខុសខុសគ្នាមែនទេញោមមែនទេញោមអើអញ្ចឹងបានយើងឃើញមនុស្សពេលដែលយើងមើលមនុស្សមនុស្សស្រីក៏ដោយមនុស្សប្រុសក៏ដោយពេលដែលយើងសម្លឹងមើលទៅយើងឃើញនាងហ្នឹងអាក្រក់ឬក៏ឃើញអតបិហ្នឹងអាក្រក់អតបិរមងទៅតែស្វាអតបិហ្នឹងព្រោះពេលកាលាសញ្ញាអតបិហ្នឹងស្វាទេបើមើលទៅឃើញអាក្រក់ប៉ុន្តែអ្នកផ្សេងគេមើលមកទៀតឃើញគាត់ហ្នឹងស្អាតជឿទេញោមជឿទេញោមជឿទេហើយយើងចេះគិតងាប់ឯមុខនេះចេះមានប្តីកើតគេដែរណាមុខមើលមយលឧទាហរណ៍ណាញោមមិនមែនថាអ្នកចង់កើបហ្នឹងទេព្រោះចង់កើបស្អាតស្អាតមកកណ្ដោហ៎មុខក្រែអីនេះមើលមើលស្អាតថ្មីខ្មៅព្រីចបើនេះស្មាឧទាហរណ៍នេះកុំចេះមកមុខកញ្ញើដាក់លោកនោះឧទាហរណ៍ងាប់ហ៎ហើយបើនាងហ្នឹងមុខចឹងចេះមានប្តីយកដែរណោះមួយទៀតជួបនាងហ្នឹងស្អាតហ្មងញោមស្អាតមើលមកមុខសំនឹងស្មាមើលមកចង្ការនោះវាសំនឹងត្រង់ត្រីមើលវាសំស្អាតស្រាប់តែមើលប្តីខ្មៅដូចគុលឆ្នោតហើយយើងជាគិតងប់ហើយក៏ស្អាតម្លឹងម្លឹងហើយបានប្តីងប់ដូចគុលឆ្នោតអានេះបើអត់តពាក់មួអត់អីទៀតនឹងល្មមគុលឆ្នោតល្មមគេចេះតែបានចឹងដែរណោះចេះតែស្រឡាញ់គ្នារួចណោះអញអត់ទេរូបចឹងយកអ្នកស្អាតណោះប្រេស៊ីណាឧទាហរណ៍ណាញោមប៉ាឡោស្អាតមកកណោប៉ានយើងកុំលឺមាត់តែយើងមនុស្សអន់ព្រោះថ្ងៃនេះវាលយលយតែមាត់ទេបើគិតតែពីអ្វីអ្វីអន់ណាទាំងអស់ណាញោមណោះចឹងបានយើងគិតថាហេតុអីបានគាត់បានគ្នាបើយើងមើលឃើញអាក្រក់ណាស់នាងហ្នឹងមិនក៏បានប្តីណោះតែដល់សួរប្តីគាត់អីប្រពន្ធខ្ញុំស្អាតណាស្អាតណាហឹព្រោះប្រពន្ធស្អាតណាស់បានខំការជាមួយមិនថាប្រពន្ធខ្ញុំអាក្រក់ចឹងប្តីគេថាគាត់ហ្នឹងស្អាតមែនទេញោមតើមើលនាងដែលស្អាតបើដែលឃើញបានប្តីខ្មៅដូចគុលឆ្នោតនោះចេះតែយករួចបើអញអត់ទេខ្ជិលសុកចិត្តឲ្យគុលឆ្នោតណាបើខ្មៅម្លឹងម្លឹង
ឧទាហរណ៍ណាញោមចង់កើបតើលសូននាងហ្នឹងនាងណាស់ទេប្តីខ្ញុំស្អាតខ្មៅវាខ្មៅត្រជាក់ដូចសម្រិតអញ្ចឹងខ្មៅត្រជាក់ហើយស្រឡាញ់ខ្ញុំស្មោះណាមិនចេះលួចមានស្រីមានអីទេនេះប្តីអ្នកឯងស្អាតស្អាតហ្នឹងហេងសោយនៅមុខហ្នឹងប្តីយើងហេងសោយក្រោយតែប្តីគេមើលទៅនឹងឧទាហរណ៍ប្រពោះយើងអ្នកចង់កើបនេះមិនដែលចេះក្បត់ប្រពន្ធទេមែនទេញោមណោះហ្នឹងហើយញោមប្រុសមែនទេហ្នឹងហើយយើងមិនចេះក្បត់ប្រពន្ធទេប៉ិននេះនិយាយរឿងស្រុកគេផ្សេងស្រុកអាចារ្យប៉ិននេះតើអញ្ចឹងបានយើងគិតថាអញ្ចឹងអ្នកនឹងតែអាក្រក់តែសម្លឹងមើលចំណុចល្អរបស់គេមានមែនទេញោមអញ្ចឹងមើលមនុស្សគេមិនមែនមើលឲ្យវាយតម្លៃមនុស្សទេមនុស្សអាក្រក់តែមានចំណុចល្អស្ដាប់ធម៌ចឹងដែរចំណុចខ្លះអាក្រក់ប៉ុន្តែចំណុចខ្លះមានល្អហើយទោះអីអ្នកឯងទេអាក្រក់មិនក៏នៅមានល្អដែរដល់តែពេលយើងឃើញមនុស្សឲ្យឃើញល្អទាំងអស់គ្នាទៅចេះស្រឡាញ់គ្នាអត់ចេះស្អប់គ្នាទេមែនទេញោមមើលមនុស្សឲ្យឃើញល្អកុំឲ្យមើលមនុស្សមើលទៅឃើញតែអាក្រក់ចឹងធ្វើមិនត្រូវគ្នា